ជួបគ្នាជាថ្មីនៅក្នុងវគ្គថ្មីរបស់យើងមកយើងបងចា៎ដែលនៅក្នុងវគ្កថ្មីនេះគឺយើងឲ្យឈ្មោះថាជាវគ្កឧបសគ្គធំធំវគ្កនេះគឺកាន់តែលំបាកដោយបេក្ខជននិងបេក្ខនារីត្រូវប្រកួតប្រជែងលើវិញ្ញាសាត្រង់ត្រីធំជាងមុនកម្មវិធីមានពីរវិញ្ញាសាសម្រាប់ឲ្យបេក្ខជននិងបេក្ខនារីជ្រើសរើសសម្រាប់បានមួយវិញ្ញាសានឹងទទួលបានប្រាក់ពិន្ទុមួយពិន្ទុស្មើនឹងទឹកប្រាក់1,000រៀលតំណាងក្រុមម្នាក់ម្នាក់ក្រុមអ្នកភាសាគ្នាទៅខាងណាដែលអាចហៅជារៀមច្បងគឺជាមនុស្សដែលវាសុពើស្តាណាស់តែសម្រាប់ក្រុមរបស់យើងណាគាត់ទៅចាក់សិននេះត្រូវហ៎ចាមកចាក់សិនអូគាត់ចាក់សិនចាញ់ហ្នឹងចាញ់ចាក់ស្ទីលសិនបែបណាអូចាក់មុតវិញខ្លាចតាអត់ទេមកផងនឹងមក អ្ហ៎អត់ទេបើសោះមកចាក់ពោះវិញគឺវិញ្ញាសាលោកជួយលោកជួយនឹងមានន័យថាម៉េចអូនអាយភ្លៀងហ៎អូនតាភ្លៀងជួយវាមានច្រើនប្រភេទលោកជួយមួយលក្ខណៈជាហើយថាស្រោមអីគេនោះអត់ទេបងអាយភ្លៀងអាយភ្លៀងនោះយើងតើវិញ្ញាសាលោកជួយនេះត្រូវលេងយ៉ាងណាលក្ខណៈយ៉ាងណាខាងនោះសូមចេញទស្សនាទាំងអស់គ្នា 45 វិនាទីបេក្ខជនត្រូវលីអាភ្លៀងចេញពីស្បោងរួចយកមកពាក់លើខ្លួនឲ្យរួចរាល់លោកជួយចាមើលវគ្គហ្នឹងវគ្គលោកជួយរួចក៏មិញជួយអញ្ចឹងហ៎ទាំងខែលោកជួយអញ្ចឹងណាហើយមិញជួយទៅចាទាំងអស់គ្នាសូមត្រៀមសូមស្ងើតបងជួយខុសគ្នាខុសគ្នាមួយសកងសោះហ្នឹងអត់ខ្វល់សំខាន់ខ្ញុំក៏ចិត្តឈ្នះដែរអូចិត្តឈ្នះចិត្តឈ្នះក៏ល្អអូយអូចេញមកពេលជ័យកើតហ្មងចាអត់សំខាន់ហ្នឹង
ខាងនឹងត្រូវហ្មងគេចង់បានឲ្យឈ្នះឬមួយក៏មិនឈ្នះអាចថាចិត្តចាញ់អត់ប្រយោជន៍ចង់បានអាចាញ់ហ្មងចាគេថាប៊ីប៊ីធ្លាក់ចាញ់នឹងបាក់ត្រាំណាអត់អីទេនៅមានច្រើនវគ្គទៀតចាប៉ុន្តែស្ដាយលុយ 100,000 រៀលដែរបាត់ថាពីកែហ្នឹងមិនថាពីកែអីមិនដែរមិត្តរួមក្រុមមានអារម្មណ៍ថាចូលរួមសោកស្ដាយជាមួយបេក្ខជនដែលបំផ្លាញការងារនេះអូមិនអត់ទេបងកាប់តាមទីគ្នាគេថាបាយតែគ្រាន់ថាយើងត្រូវគាត់ថាចេះលេងហ្គេមម្ដងតែមានឈ្នះតែមានចាញ់ម្ដងគេម្ដងយើងចាញ់មិនចាញ់ទេមិនថាទីមិនអត់លឹកតែអញ្ចឹងទទួលបាន0ពិន្ទុផ្ទះតែឲ្យខ្លួនឯងអីក្រុមទាំងពីរត្រូវប្រកួតគ្នាទៀតដូច្នេះចាំនឹងថាតើហ្គេមបន្តនេះជាហ្គេមអ្វីសូមជើញទស្សនាទាំងអស់គ្នាខ្ញុំមិនខ្វល់ខ្ញុំមិនឈឺខ្វល់នៅពីរវគ្គទៀតចាំមើលវគ្គហ្នឹងដឹងហើយចាំមើលវាចេះចង់និយាយថាខាងនេះបរោះដល់2នាក់ហើយនេះយើងបរោះតែម្នាក់ទៅពេលចឹងវារឿងកម្លាំងធៀតវាពិបាកណាស់ពិបាកតែលក្ខណៈបរោះពេលនេះឃើញមកជាឥឡូវចើវគ្គនេះសំឡងបួយបងជីគីអ្នកលេងចឹងសុំឲ្យខាងដែលបានបន្តិចតិចហើយអ្នកស្ម័គ្រចិត្តតំណាងក្រុមមួយមកដើម្បីចាក់ពីប៉ោងយើងយកវិញ្ញាសាខ្ញុំបងខ្ញុំចង់ជួយហ្មងណាម្សៅនេះមកអីដែរចានេះគឺជាវិញ្ញាសាដែលមានឈ្មោះថាវគ្គវឹកវើនត្រង់ត្រីធំ45វិនាទីបេក្ខជនត្រូវលូនក្រោមគ្រែដែលកម្មវិធីបានរៀបចំឲ្យផុតពីម្ខាងទៅម្ខាងទៀតវិញយ៉ាងណាកុំឲ្យមានសម្លេងរំខានឲ្យសោះចាមកទៅខាងស្គីបរោះចាចាហើយចុះខាងនេះវិញអូនខាងណាដែលអាចខាងសាយតាខ្ញុំសូមជួយយកដល់បងស្រីខ្ញុំបាទសិនតាស្អីគេទៀតអាទៀតគ្រូថ្នាក់ប្រព័ន្ធហ្នឹងឲ្យគ្នាស្រីគ្នាចូលតែខ្ញុំហ៊ានណាស់បងមើលសាច់ដុំខ្ញុំឯងអត់ទេដុំខ្ញុំមិនដុំកើតឥឡូវខ្លាំងហើយបងចេកគីបងចេកគីចូលខ្ញុំស្មោះបងចេកគីលេងណាខាងនេះឲ្យខាងបរិះខាងនោះឲ្យខាងនារីវិញសម្រាប់បន្តិចសិនចាំមើលអំពីវិធីសាស្ត្រតាលេងហ្គេមរបស់ក្រុម49វិញម្ដងចាសុំជ័យមកខាងមុខចាឥឡូវទាំងអស់គ្នានៅទីនេះចាសុំត្រៀមសុំស្ងាត់បានលុយណែអូនតែមិនងាយទេឈប់សុំសុំមួយកាត់ពីក្មេងខ្សោយកណិតមែនខ្ញុំចាញ់មួយហ្នឹងខ្ញុំនៅឆ្នះជាងដែរហ្នឹងតែចង្អុលឲ្យគ្នាមកធម្មតាទេនៅក្នុងវគ្គនេះចាំចាញ់ចាក់គីមកខាងបងបន្តិចមកចាយើងនឹងមានការលេងហ្គេមជាបន្តទៀតអត់ទេខ្ញុំសូមឲ្យប្រកាសបន្ទូឲ្យខាងនោះបន្តិចប្រកាសបន្តិចចាបាទវគ្គនេះក្រុមស្នេហ៍9ទទួលបាន0ពិន្ទុនេះចាំតែឈប់ចាសម្រាប់ហ្គេមនេះគឺបានបញ្ចប់មកអស់ទីហើយសម្រាប់វគ្គទី1និងវគ្គទី2នេះខ្ញុំសូមធ្វើការសរុបពិន្ទុជូនទៅដល់ក្រុមទាំងពីរចាក្រុមខីសខីគឺទទួលបានពិន្ទុសរុបចំនួន10ពិន្ទុ10ពិន្ទុឆ្លត់រីឯក្រុមស្នេហ៍9វិញគឺទទួលបានពិន្ទុសរុបគឺចំនួន20ពិន្ទុ20រត់ទៅគេណែតែរបៀបក្រុមទាំងពីរក្រុមមួយណាមួយមានសិទ្ធិទៅលេងនៅវគ្គផ្ដាច់ផ្ដាច់ដែលជាវគ្គទី4ដែលមានលុយលុយលុយច្រើនជាងគេប៉ុន្តែពេលនេះកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនសូមស្ងាត់បាយលុយOh, okay. Yeah.
មានឈ្មោះថាប៉ោះរំលងចិញ្ចៀនអញ្ចឹងសូមគៀនទៅទស្សនាវីដេអូទាំងអស់គ្នាដូចតទៅវាប៉ោះរំលងចិញ្ចៀនបែងគេជន់នឹងបែងខនារីមានរយៈពេល60វិនាទីនឹងជីវិត3ដើម្បីបោះថារំលងចិញ្ចៀនពីជ្រុងម្ខាងទៅជ្រុងម្ខាងទៀតទៅវិញទៅមកធ្វើយ៉ាងណាឲ្យលឺសម្លេងតែងបំផុតបោះសម្រេចបានម្ដងទទួលបាន1ពិន្ទុអ្នកឯងធ្វើចឹងមែនយ៉ាចាទាំងអស់គ្នាមានរយៈពេលចំនួន60វិនាទីចាដូច្នេះសូមត្រៀមអូស្ងោស្វាត់ណាស់តាំងពីការរូតដកហូតលៀនតាំងពីអាអាវព្រៀងម៉ៅថាប៉ុនហ្មងគាត់ណាបានធ្វើប្តីសំឡាងហ្មងអូអត់ធ្វើប្រពន្ធចាទោះទីចុះដល់ឥឡូវនេះឃើញហើយថាក្រមស្នែ9គឺគាត់ធ្វើបានល្អមែនតើបើទោះជាអស់ជីវិត3ប៉ុន្តែដល់សោះ3វិនាទីដូចជាអត់មានបញ្ហាអីមែនទេប៉ុន្តែយើងក៏មិនទាន់ដឹងថាតើក្រុមហ៊ីស្គីធ្វើបានល្អប៉ុណ្ណាឬក៏មិនល្អប៉ុណ្ណាដែរមិនកំទាន់ថាអស់សង្ឃឹមហើយក៏កំទាន់អាចដកទឹកចិត្តពីក្រុមខីខីជួយផ្ដល់កម្លាំងចិត្តឲ្យក្រុមខីខីទាំងអស់គ្នាឥឡូវនេះជួបជាមួយនឹងក្រុមខីខីដូចតទៅបាទចាឥឡូវនេះបន្ទាប់ពីក្រុមឆ្នៃ9គាត់បានធ្វើហ្គេមបាញ់មិញហើយគឺយើងបានសរុបពិន្ទុហត់ខ្លាំងមែនបងនេះគឺជាពេលវេលាមួយដ៏រន្ធត់សម្រាប់ក្រុមខីខីចាដែលវិញមិញគឺក្រុមការងាររបស់យើងបានស្រាប់បន្ទូឲ្យក្រុមឆ្នៃ9ចាគាត់លេងបានចំនួន24ពិន្ទុចាបូកនឹងពិន្ទុដែលគាត់មានកាលពីវគ្គមុនចំនួន20ពិន្ទុទៀតដូច្នេះក្រុមឆ្នៃ9មានពិន្ទុសរុបចំនួនរហូតដល់ទៅ44ពិន្ទុសួស្ដីបងចឹងខាងឆ្នៃអូនវិញហើយគេបានអូនយកទីហ៎អ្នកនៅផ្ទះចាអញ្ចឹងទាំងអស់គ្នាសូមត្រៀមសូមស្ងើងាយខ្ញុំថាក្រុមគេនឹងស្អីគេខីខីគេនឹងបែបទៅមុខទេចេះទាយហ្មងខីខីចាសុំជួបទាំងអស់គ្នាមកអូនមើលមកមកដឹងដឹងពីអារម្មណ៍តិចហើយចង់ដឹងហីបានពាក្យបាស់មិញស្បៃដៃមកសុំសុំមើលមុខសួយតិចមកអើយចាចាអូនចាំចាំនិយាយថាមានអារម្មណ៍ដែរពេលដែលបោះទៅចេះតែលឺសំឡេងចេះតែប៉ះពាល់ចេះតែខុសចេះតែខាតចេះតែពួតទៅចឹងមានអារម្មណ៍ថាបាត់ទៅតិចអត់អីអត់មានអារម្មណ៍ថាមកគេព្រោះថាតែហ្គេមឯណាមួយយើងវាអត់មានបច្ចេកទេសបោះចេះតែទៅកពុះពួកខ្ញុំទុយទុយតិចហើយគេក៏ពុះពុះដែរចឹងខំចើតែខ្ញុំឆ្លងតែម្យ៉ាងខាងនោះប៉ះដៃហងអីហងអត់លឺដល់ពេលគាត់ដល់ខ្ញុំប៉ះដៃបន្តិចលឺដៃលោតយកលោតយកហើយជិះអឺតែខ្ញុំហើយខ្ញុំជិះដៃដែរគាត់ទៅប៉ះតិចលឺហ្មងអូគេអូអូនហើយតើអូនកាច់ឆ្នាំអីដៃស្រោចទឹកជាងទៅឆ្នាំអីអើស្រោចទឹកអមណាចាញ់ទៅជឿចិត្តជឿគ្រឿងថាអោយនឹងហ្មងអត់ទេមែនថាមិនទេថាបានចូលរួមសប្បាយអញ្ចឹងគឺថាសមត្ថភាពផ្ទាល់ខ្លួនមានការបង្ខំបង្ខំទេគឺថាលក្ខណៈជាក្រុមអញ្ចឹងយើងទីមរបស់យើងហ្នឹងគឺថាវាបំផ្លែបំផ្លាក់ហ្មងហ្នឹងហើយបង
ចា៎លោកស្រីជានាងកញ្ញាឆ្លងកាត់ការប្រកួតប្រជែងលេងហ្គេមសប្បាយៗសូមស្ងាត់នេះគឺក្រុមម្នាក់ម្នាក់សុទ្ធតែខំប្រឹងរៀងខ្លួនទាំងក្រុមស្នែ9ទាំងក្រុមឃីឃីសឥឡូវនេះខ្ញុំសូមយកពេលនេះដើម្បីប្រកាសជូនលទ្ធផលដើម្បីស្វែងរកថាតើក្រុមណាមួយដែលមានសិទ្ធិទៅវគ្គបន្តជាមួយនឹងកម្មវិធីរបស់យើងចា៎សម្រាប់ក្រុមឃីឃីសទទួលបានពិន្ទុសរុបតាមពីវគ្គទី1ទៅវគ្គទី3គឺចំនួន12ពិន្ទុក្រុមស្នែ9ទទួលបានពិន្ទុសរុបរហូតដល់ទៅចំនួន44ពិន្ទុអ ឺដឹងហើយថានៅវគ្គនេះគឺក្រុមខែ9នឹងមានសិទ្ធិទៅលេងនៅវគ្គបន្តគឺវគ្គដែលប្រអប់លុយដែលមានលុយច្រើនលើហ៎ឆ្នាំគេប៉ុណ្ណឹងហ៎សមបានមកប៉ុណ្ណឹងថតទៅយើងវល់ឡើងមែនថាអត់ចាមានមានអ្វីនិយាយទៅកាន់ខាងអ្នកដែលគេអត់ឈ្នះអត់ហើយគេចង់ឌឺអីបន្ថែមទៀតទេអត់មានអីឌឺទេធម្មតាយើងជាធីមបណ្ណិតយើងមិនមែនជាធីមទេតែយើងជាធីមសិល្បៈកោសិល្បៈកានីចឹងយើងនិយាយតែមានតែឈ្នះហើយចឹងយើងចាបណ្ណិតឆៃលុយហូបគេតែគេទៅផ្លូវទៅផ្លូវណាកប៉ាហោះមកយកអូយចេះកប៉ាហោះទៀតចេះតែម្ដងណាចាសុខໃຈបងប្អូនទាំង3បន្តសុវត្ថិភាពហើយក៏សូមសរសើរដែរដែលចូលរួមកម្មវិធីរបស់យើងទទួលបានទឹកប្រាក់គឺសរុប3អ្នក120000រៀលអូយចាយមិនអស់ទៅចាអរគុណណាស់បងអាគ្នាតិចគេអត់គួរឲ្យជឿណាហ្គេមអាជាង10ហ្គេមជាងមកគេមាន10បន្ទុក5បន្ទុក20បន្ទុកហើយដល់គ្នាដល់3អ្នកបានដល់14ដល់12បន្ទុកអត់ទេអត់ស្គាល់ថ្ងៃសយចុះសំខាន់ឌឺហ្មងអត់អីទេគេខាងចាញ់ថ្ងៃនេះដល់ពេលថ្ងៃក្រោយចាសុំតែដៃលើកទៅចិត្តជួយដល់ក្រុមខេសចាសុំជម្រាបលាជម្រាបលាជួយកាក្រៃក្រៃបាយបាយអរគុណចាឥឡូវនេះចង់ដឹងថាតើនៅវគ្គក្រោយដែលមានឈ្មោះថាវគ្គប្រអប់លុយក្រុមស្នែ9ធ្វើបានល្អដោយវគ្គមុនៗដែរឬក៏យ៉ាងណាក៏ដូចជាទទួលបានទឹកប្រាក់ប៉ុន្មានពីកម្មវិធីរបស់យើងនៅពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនសូមស្ងប់9បានឈានចូលដល់វគ្គចុងក្រោយចាវគ្គទី4ដែលជាវគ្គផ្ដាច់ព្រាត់យើងនឹងចូលរួមប្រកួតនៅក្នុងវគ្គដែលសំខាន់គឺយើងនឹងមានប្រអប់លុយមួយនៅក្នុងប្រអប់លុយនោះគឺយើងមានទឹកប្រាក់រហូតដល់4លានរៀល4លានរៀលហ្គេមវគ្គចុងក្រោយនេះគឺការទៅធ្វើដំណើរមានអ្វីខ្លះនោះសូមជួយទៅទស្សនាវីដេអូទាំងអស់គ្នាវគ្គប្រអប់លុយបេក្ខជននៅបេក្ខនារីត្រូវឆ្លងកាត់ម៉ាស៊ីនសម្លេងចំនួន3ប្រភេទក្នុងរយៈពេល150វិនាទីដើម្បីស្វែងរកធរវេលាចូលទៅក្នុងប្រអប់លុយបើបេក្ខជននៅបេក្ខនារីសម្រេចបានកម្រិតទី1នៃម៉ាស៊ីនសម្លេងនោះនឹងទទួលបាន10វិនាទីកម្រិតទី2នឹងទទួលបាន20វិនាទីកម្រិតទី3នឹងទទួលបាន30វិនាទីបន្ថែមពីនេះបេក្ខជននៅបេក្ខនារីមានសិទ្ធិទិញធរវេលាពីកម្មវិធីដោយក្នុង1នាទីតម្លៃ400,000រៀលចាំពីគេយើងនឹងត្រៀមរៀបដូចជារាប់ជូនត្រៀមទាំងអស់គ្នាសូមស្ងាត
bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ กำยืนมีการลวกจีนตีรับโจจับตรงตูลอยให้มูลนิธิทางกรมพลระบบทางกรมการเงินระบบชมบ้านเนี่ยโอเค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 โอ
ថែមមួយនាទីទៀតចឹងមួយនាទីទៀតគឺអស់40ម៉ឺនរៀលគាត់សន្សំបានមួយនាទីអំបញ្ញមិញគឺបានចំនួន2នាទីនៅក្នុងប្រអប់លុយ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 អត់ទេបងលុយលើគោកឥឡូវចង់ដឹងថាសុបតេចង់ដឹងថាវរៈបរោះឬក៏វរៈនារីខាងណាអ្នកខាងចូលក្នុងទូចាប់លុយបងឲ្យមើលតាមៀនទៅដឹងហើយឥឡូវខាងខ្ញុំឲ្យស្ទាក់ថាឲ្យលោកចេកគីចូលចូលទៅខ្ញុំពងចាប់ចាប់ខ្ញុំស្ទាក់នេះតាចូលបានទេអត់បានទេអានោះមានយកសន្តិសុខអស់ចាញ់ទេជួបគ្នានៅក្នុងវគ្គប្រអប់លុយចេកគីអត់អីណាពួកឲ្យបងប្អូនយើងទៅក្នុងប្រអប់ចាប់ឲ្យបានច្រើនស្អីក៏ឲ្យដល់ជាតិរបស់ចាំជួយខិតត្រៀមនេះខ្ញុំនឹងរាប់ជូន1 2 3ចាប់ដើមណាបានយហុំចា88មើលរៀបពីកម្មវិធីរបស់យើងចិត្តមលៀនណាតា
อัดข้างสิเคี้ยอัดข้างมีแต่สบายเช็ดจังไว้อะจังไว้ไว้จังไว้จากคำทีหัวทางละเลยดับดับเมื่อเดินจับบานเฉยอย่างนั้นแล้วจะไปหมดต่อมาเนี่ยให้จะแผลปอนเหมือนไอ้เมื่อเนี่ยปลาอึมวยมากปลาอึมวยยังเกิดไปหันมาแต่อัดผมมีฉบับยังมันเลงยังบัดยังเล่นปราบตาตาเกมอ้อยเพื่อนฉันต่อมาละอ้อคนตาคือสิ่งชนในที่นี้ตัวกระชีอ้อคนตาเนี่ยทั้งใบจะสมบูรณ์สกปรกเราชงใจรอการศิลปะหนึ่งมีเนี่ยความรู้การแต่ชาติไทยเตียนหายยืดช่วงที่เราสับราคร้อยชีบันตอที่ช่วยหนึ่งไปจนนั้นไปคดีจำนวนประมวลรูปชีบันตอเตียนก็ปั้นแต่ลูกเนี่ยเริ่มจำท่าการร้อนแต่สงบผ่านเลยบ่ฮะจะตะกะปูปูยมตุยตุยติไห้เก๊กบ่ฮะบ่ได้จ้ะเขาจะเอิ้นจังชื่อตามยางข้างนู้ปะได้ห้องไอ้ห้องอัดลือดับเปิ้ลฝ่อดะยมปะได้ติ๊กลือโลดโยนโยมให้จิบตายให้จิบเสร็จได้ควรปะติ๊กลือหมอเออเวอร์คนจิเดเวอร์เวงกระทับเปิ้ลบ้านเพียงแปดสิบเมรียนนั่งเต๋อบ้านเหมือนบ้านยังวิ่งยังกระทับให้ชีดยมเงยสรวลเต๋อจังกระทับวันนั้นคือซ้ำร้องไหมอัดข้างจิตเช็คขี้อัดข้างมีแต่สบายเช็ดจังไว้อะจังไว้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 จังไว